្បាយចិត្តហ្នឹងឯងនឹងគេចូលទៅដឹងតំពេញក៏មកបាន2ថ្ងៃគេចូលទៅដឹងផ្លូចក៏ទៅលឿនមែនណាគាត់ដល់ខ្ញុំក៏មុំថ្ងៃដបងភ្លាមខ្ញុំដៅអួតប្រាប់គេពេញភូមិស្អីឡើយគេចូលទៅដឹងអត់ដឹងចឹងអួតតាំងពីមិនទាន់ពេញឲ្យគេចូលទុកសុបាយចិត្តចាំមើលដល់ពេលកាហើយធ្វើអីមុនណាកាហើយរាប់លុយបងណាច្រងបងណាគេហ្នឹងច្រងបងយេយកមិញឡើងសើមអស់ហើយមកបោះចំក្បាលខ្ញុំទៀតណាអញអោពេកដីលិចនោមយកមិញកុំមិញហ្នឹងណានៅដីនោមទៀតកុំមាត់ឮឮពេកខ្មៅខ្ញុំមានមាត់ឮណាអីខ្ញុំមានថាបងដីនោមណាខ្ញុំគាត់ឲ្យសួរបងតាកុំមាត់ឮពេកខ្មាស់គេថាខ្ញុំមានព្រាបណាគេទេថាបងឯងដេកនោមទេអាហ្នឹងឲ្យប្រាប់ហ៎ថាអត់មានព្រាបថាបងឯងដេកនោមណាអូថាមិនដេកអាដេកនោមហ្នឹងទេថាខ្ញុំអត់មានព្រាបណាគេថាបងឯងដេកនោមទេយល់ណាស់ដឹងថាមិនប្រាប់ហើយចុះនិយាយទៅអីនោះស្រងហ្នឹងគេយកគក់ខ្លួនគេក៏បានណាថ្ងៃក្រោយនោមហាមានរបៀបផងក៏បោះចាំក្បាលខ្ញុំទៀតគួរឲ្យបងតិចបងឲ្យ200អត់ចង់នេះបងបងជឿខ្ញុំចេះលេងសៀកអេហាជឿខ្ញុំចេះលេងសៀកអេសៀកធ្វើឲ្យសរងស្ងួតហ្នឹងឯងអត់ទេអត់ទេជាមួយមានយកអោតចេះលេងសៀកស្អីវាដែរនេះបងណែនេះអីគេបើហាត់ជាហ្នឹងនឹងងាំងឲ្យចាំមើខ្ញុំប្រយុទ្ធសុលខ្ញុំមកឲ្យបើហាត់ហ្នឹងណាបាត់ក្នុងមួយព្រិចភ្នែកជឿបើខ្លាំងផងជុកឲ្យចេញលុយចាំបាច់ទៅសុំម៉ែម៉ែវិញអូទៅគាត់អំពាត់ខ្លាំងពេកក្បាលខ្ញុំលើហាយអត់ជឿឯងឥឡូវបិទភ្នែកហួតផងជឿឥឡូវបិទភ្នែកទៅហួតដល់ម៉ានហួតដល់3ចុះបើអត់បាត់អត់បាត់យកសរងបងទៅហ្នឹងហ្នឹងឯងបើខ្ញុំចាញ់បាយខ្ញុំយកសរងបាយទៅគួធ្វើបើហាត់ហ្នឹងអត់បាត់ក្នុងពេលមកប្រព្រឹត្តផ្នែកយកសរងទៅគួតែបើបាត់បង្គក់ចុះតាបិទភ្នែក1 2 3បើបានហើយហាអីបកកែបកកែមែនទេចេះលេងសៀកទៀតអើយបកកែអូនថៃហ្នឹងអូនអូនឯងសាច់ជោគឲ្យអស់មកកធន់មើលអូនអូនជីកលេងសៀកទៅយកសរងទៅគក់អាថៃម៉ែមកទុកអូសាច់ជោគឲ្យអស់មកកធន់ទៅអេអេអាអូមែនតើតាយកសរងបងទៅគោះហើយម៉ែមកវាយណាទៅតែម៉ែមកទាន់ម៉ែស្ដីឲ្យលោយកសរងទៅដល់ហើយណាម៉ែមកហើយម៉ែម៉ែមកក៏ទីងោមធំហើយហ្នឹងណាអីក៏មាត់ខ្វាត់គេបើនោមហើយខ្ញុំមានមាត់ដូចគេអូនឯងយើងជាបងប្អូននោមទីងទួចយកទៅគក់ទៅខ្មាស់គេក៏និយាយមាននោមទីនេះនេះអ្នកកំមនេះអ្នកនោមហ៎ស្អីគេមានកំមនោមហ៎ចាយីពេញកំមឲ្យនោមចេះខ្មាស់គេវ៉ៃហើយម៉ែម៉ែមាត់លឺលឺម៉ែអីអញមិនមាត់លឺទេមិនក៏ពេញកំមមកមិនក៏នោមហ៎ចាំបើវាលេចអារ៉ាទប់ជាប់ហើយថៃបើហើយថៃបើវាលេចខ្ញុំយល់សពយកម៉ាញ់យកសពអីគេយកសពឃើញឲ្យជីកម៉ាក់ឯងហេលេចនោមបណ្ដោយគេអញជីកជារឿងរបស់អញទេខ្ញុំយកសពឃើញឲ្យហើយនឹងម៉ែឯងនឹងលេងមកឲ្យធ្វើនេះលេងកោជីកសេះបោះបាល់ហើយក៏អញ្ចឹងតាក់តងទៅតែនោមណែខ្ញុំឃើញអញ្ចឹងខ្ញុំអោពេកខ្ញុំចេះលេចបដ ாய் អើយលោកអើយលោកមិនបាច់អីអញ្ចឹងទេយើងក៏មុំហើយក៏មករៀននោមអញ្ចឹងទៀតធំហើយណែណែគេចូលតែដឹងថ្ងៃហ្នឹងក៏មកលាក់អឡក់ណាប្រាប់ឲ្យហើយម៉ែពេលគេចូលតែដឹងខ្ញុំខ្ញុំបានមកខ្មាស់គេម៉ែខ្មាស់គេរឿងឪហ្នឹងហ្មងអញ្ចឹងហើយម៉ែមកពិភាក្សាជាមួយកូនឯងហ្អឃើញអីហ្នឹង
អូចេះច្បាច់ឡើងវល់កូនអើយកូនញ៉ាំលេងមកណាឲ្យមីអូននាំឪទៅក្រៅឲ្យបាត់ទៅអើមានតែរឿងហ្នឹងទេម៉ែខ្វាក់គេមកហ្នឹងអួតតែតសង្សាខ្ញុំមកហ្នឹងគេចូលតែដឹងខ្ញុំលេងគាត់អួតចេះអួតចុះមកមកគេផ្ដាច់ពាកចប់បណ្ដោយអើឪឯងនិយាយតែទៀងត្រង់ឯម្ដងណាអាគ្មានសោះក៏ដើរប្រាប់គេពេញភូមិថាមានដែរឆ្ងល់ឪប៉ុនអួតម៉េះមកឲ្យមកដើរមកអើអើយអើអើពងដេកដេកមិញជំនាញផ្ទះហោះលើលើគាត់មកជួយផ្កាប់មុខអូយតែតែហ្មងឯងឯងចូលចិត្តតែអញ្ចឹងមើលអើមើលអាវមើលមើលមើលលេងខ្លួនម៉េចឥឡូវចេះណែមីអូនណាកូនអីអើអូទៅផ្សារអត់ទេអញញោមឲ្យទៅផ្សារអីនេះសេះហោះមកកណោមិនទៅតោះតាប់តាតោះឯងអាចជិះសេះហោះលេងសិនឯងគ្រាប់ទៅមើលទៅម្ដងទៅតោះតែឯងចុះកន្លែងណាពុបជួយស្រីស្រីចាប់អោបចាប់ថើបចង់រួញខ្លួនណាអើទៅទៀតទៅមួយញោមអត់អីណាម៉ែទៅជិះសេះហោះឲ្យញោមមកគាត់ជិះអីហើយអញស៊ីអីទៅជិះសេះហោះអីតែលងវិញសេះហោះទៅតែឯងតែសិនណាអឺស្ដាប់ប្រគាត់ហ្នឹងឯងដឹងខ្ញុំមកពេលគឺតែដឹងខ្ញុំមកគេមកតែដឹងខ្ញុំចាំប្រាប់ថាឪទៅវត្តទៅអីអូនឯណោះអើតែរៀបខ្លួនរៀបប្រានដល់កូនថ្ងៃហ្នឹងគេចូលមកដល់ផ្ទះយើងណាកូនណាកូនម៉ែអឡោះអើស្អាតដែរកូនតែម៉ែស្អាតដែរអត់កូនស្អាតណាអូមកហើយចាំៀបសួរអ្នកអើយចាមីនាងហើយមីនាងក៏ហែកប់ម៉ែកូនស្មៀបមកអើយហើយគេស្គាល់ចិត្តស្គាល់ខ្លាំងគ្នាគេចូលទៅដាក់ហ្នឹងម៉ែអូចុះបានស្អីមកអន្តិតអើយឆ្កគាត់ដាក់ឲ្យផ្អែមពីនាយអាហ្នឹងអើហើយយកមកឲ្យម៉ែកូនណាបាទមកជាប់ពាកហ្មងអរគុណច្រើនហើយកូនហើយជៀបសួរហៅម៉ែឲ្យហើយកូនអស៊ីអស៊ីជៀបសួរអើអើអើមកចាណែអូបានផ្លែឈើមកឲ្យខ្ញុំទៀតល្បងជិញអុយលេងសិនណាល្បងបាទអុយមកល្បងហ្នឹងអុយប៉ាអរគុណអូនអើយវិញហ្នឹងអើហ្នឹងឯងបាទហើយឪក្មេងខ្ញុំមិននៅហមម៉ាក់ឯងគាត់ទៅវត្តអើយអ្នកអើយកូនខ្ញុំមួយថ្ងៃវាឈៀងសិតតក្រៅមេឃលើដីមានតែស្រីមួយខ្ញុំខ្លាចស្រីងាប់អស់ខ្ញុំចូលទៅដល់កូនឯងផ្មងអូយមានសំណាងណាកូនខ្ញុំស្លូតបោសភាពរៀបសាអត់ចេះទេបើឃើញធ្លៀមហេតែរមងថ្ងៃហេតែអីជំរាបសួរហ្នឹងឃើញឯងចរិតគ្នាល្អអញ្ចឹងឥឡូវណាយើងនិយាយជើងការតែមកដល់អ្នកណាចានិយាយអើយនិយាយលឿនលឿនទៅអេ ui ចាំមកថាហៅគេអាជ្រូកចឹងណែណែណែកុំខ្វល់ជាមួយក្មេងយើងស៊ីកលៀនណែបាទខ្ញុំបាទនៅភូមិសំបុកស្រុកសំបោនគរមែនភូមិសំបុកទេពៀនភូមិណោតជ្រុំអូណោតជ្រុំណាចាខ្ញុំដល់ជ្រុំតែជ្រុំតែជែកតែជុំខ្ញុំបានមានកូនវាជាជនួយការហែផោះភៀមដាកាមានស្កោពីកតោផ្លែឈើមកយួរសិតតាអាចរណាអ្នកចង់ញ៉ាំហូបមិនទៅអ្នកអើយអូយើងមកតាំងជាសតិភាពណាអូណាយចាប់មកមែនទេណាងចូលគាត់លោកមេបាស្ដីតដឹងឲ្យកូនខ្ញុំនេះណាណាលោកមេបាមួយអូលោកមេបាខ្ញុំព្រមយើយអូអញមិនទាន់អាកាត់ព្រមមិនព្រមខ្ញុំខ្ញុំអញខំពួតប្រាប់គេថាសភាពមានថ្ងៃណាសភាពតើអ្នកមានមានពាក្យអីតបវិញអត់មិនទាស់ខុសអីទេអ្នកអើយចាអូអូហើយកូននេះវានៅចិត្តគ្នាទៅអាវាចេះរកចៃរកអីគ្នាអញ្ចឹងឃើញហេចុះអ្នកឯងមានចៃដែរអត់មើលសុំមើលខ្វាក់អត់ខាច់អត់ទេខ្ញុំអស់ហើយចៃវាចូលវិវត្តអស់ហើយអ្នកអើយខ្ញុំឥឡូវចេះណាកូនបាទអ្នកហៅណែ
ឪពុកឯងថាឪពុកចឹងមកទៅចាពុករៀបបាយរៀបទឹកឲ្យគាត់ខ្ញុំទៅរៀបបាយណាបាទរៀបបាយចាំបងទៅរៀបបាយចឹងយើងរើសថ្ងៃនេះនៅឯរអាចារ្យដេញពេលវេលារៀបការគេទាំងពីរទៅណាចាបែរតែនៅនឹងសិនឲ្យកុំអានជឿទៅណាណាខ្ញុំយកវាយអីវ៉ាន់ទុកដាក់ហ្នឹងហើយហ្នឹងងាយដែរអើឈួលដែរសបោណាស់នេះមកវត្តភ្លីហ្មងខ្ញុំប្រាប់ឲ្យឯងចូលគេអោចូលគេអោឲ្យឯងយូដែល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 វាយពួកខ្សោះអស់មិនបានដៃទុកចិត្តកូនឯងចេះតាអើហើយប៉ាគ្មានសួរប៉ាខ្វែកមកដល់ខោខ្ញុំម៉ែតអូមកទៅដឹងត្រូវហើយណែប្រាប់ស្គាល់ស្គាល់ខ្ញុំហ្នឹងអូស្គាល់គយគយគយអត់គយគយឯលេចអាវលយអាវស្គាល់ខ្ញុំហ៎អូស្គាល់តាអត់ឡារេខ្ញុំហ៎ប្រហែល30 40ឆ្នាំមុនសាហាវសាហាវខ្ញុំហ៎សាហាវមិនចៅអត់ដឹងទេការជំនន់ណែដេញសង្គ្រាមលោកទី2ហ៎ណែយន្តហោះបាក់មួយម្នាក់ឯងកាប់ដាវហ៎ហ៎តែតែគេមកតើមើលខ្ញុំខ្ញុំវាយបោះយន្តហោះខ្មាំងហ៎យោយន្តហោះខ្មាំងមកពីចុះខ្ញុំយន្តហោះយន្តហោះខ្ញុំបើកដៃម្ខាងចេះខ្ញុំខ្ញុំបើកបោយន្តហោះខ្ញុំទាញដើមមកដូចកាប់ចេះកាប់ហ្មងឲ្យកាប់មិនអីមិនអើកាប់យន្តហោះនោះត្រៃដូចរឿងខែទៅអូស្វាតអើអាវលយមកអាវអាវអាវឯខោអាវដឹងបានអត់អាវម៉ានទៅជាង1,000,000ដុល្លារអេមិនចាប់អាវមិនអាវចឹងជាង10,000,000អាវម៉ៃខើចឹកសិនណានឹងអូមើលចាំដឹងទេអាវម៉ៃខើនឹងអេយីប៉ៃនេះអលឹកខ្ទេចអើអលឹកនេះបាត់ទៅមិនដឹងម៉ៃខើអាម៉ៃខើឃើញដល់ម៉ៃខើទេឃើញដល់ដូចទីទីទៅអូហេហេអូហេអូដូចម៉ៃខើមកយើអូដូចមែនទៅដូចមែនហ្នឹងហ៎បាទអេអស់ទោះមក1,000,000ដុល្លារហត់អាវឯងអូណែតឡងហៅតឡងហើយទៅណាមកសួរគាត់ខ្ញុំដៃមកខ្លះអូស្គរមកពីតឡងយកទៅបាត់ធុនហើយផ្លែឈើណែកាលខ្ញុំចូលសួរប្រពន្ធខ្ញុំមិនដឹងស្អីខ្លះហ៎ស្អីខ្លះអើពីផ្ទះខ្ញុំទៅផ្ទះប្រពន្ធខ្ញុំសល់ស្ពានមីហោហើយស្វាអ្នកហាយជ្រូកហើយជា10,000អ្នកជឿគាត់ផ្លែឈើ7 8កាម៉ាស់អូក្រាលោដើមហ្មងខ្ញុំអត់មានបានទិញមកប៉ុណ្ណឹងអត់មានលុយផងក្រដែរខ្ញុំស្ដួយខ្ញុំខ្មែងមិនអត់ខ្ញុំស្អាតណាស្អាតដូចណាគេអើស្គាល់តួកូរ៉េរ៉េនរ៉េនស្គាល់ណឹងណឹងចលីចលីហ្នឹងដូចរ៉េនចឹងអើឯងណាបំរបបបានណាឯងអើឲ្យកូនបសាអាណៃហើយហើយមីអូនតើមានខ្ញុំចូលទៅដឹងមួយហ្នឹងទេអើហ៎ការកំណត់មីអូននេះដឹងស៊ីម៉ាតុកឯងម៉ាតុកអើ1000តុកពុទ្ធោគាត់កើតមកខួបកំណើតម្ដងអស់ជាង200,000ដុល្លារជាង200,000ខុសខុសម្ដងណារត់មកហើយហើយដឹងសរុងនឹងប្រហែលសរុងនឹងម៉ានទេសរុងម៉ានហ្នឹងអើនឹងសរុងនឹងម៉ានទេម៉ាននៅ5,000ដុល្លារពុទ្ធោ5,000លោកអើយតែទៅជុះ300ណាហើយតើមានខ្ញុំចូលទៅដឹងមុនគេនឹងអត់មានណាទៀតទេអើយពីមុនមកអូដែរមានណាចូលទៅដឹងចូលទៅខ្លួនឯងមុនគេហើយបាទសង្សារច្រើនហើយសង្សារណាស់ខ្លះហៅឯងមកតែហូបបាយធូបអីហីមើលមួអីលហែកសុំពាក់មួលហែកមកនិយាយងងទៅអីពេលទុកខ្ញុំនិយាយអីមិនស្ដាប់ពេកណ៎ឯងអត់អីទេកូនខ្ញុំអត់ចេះបកឯងមើលវាយសុទ្ធតែអីណាខូកអំណាចស៊ី1,000តុកសុទ្ធអាវម៉ៃខើចាក់សុនអីណាសុទ្ធយីអួតអើក្មេងបាទបើអើក្មេងធ្វើម៉េចអើយកមកអាហើដូចស៊ីខ្សែជាមួយកូនឯងតើអើហ្នឹងបាទបាទបាទអើមកហ៊ានថាមានលីអូមួយយកតែបោកទឹកខាលើលបងកាលណាលួចបាត់លីអូអើយលីអូ
លីអូខ្ញុំរងកម្មប្រើច្រើនឆ្នាំទេច្រើនណាស់ប៉ុណ្ណឹងស្អាតខ្លាំងណាស់តែពេលហ្នឹងមិនដឹងជាអ្នកណាគេលួចបាត់លីអូខ្ញុំស្រស់ប្រំប្រៃខ្ញុំប្រើ5ថ្ងៃទើបបានគក់ទឹកម្ដងគក់ទឹកណាស់ហលរបងមិនដឹងជាបងបងណាគាត់លួចបាត់ស្ងាត់ស្ងាត់បាត់លីអូភ្លាមខ្ញុំនឹងត្រៀមចិត្តមិនទាន់ដំឡៃ5000ខ្ញុំលួចមន់ទើបបានទិញលីអូបើសិនមានលីអូស្លៀកស្រីស្រីចូលគៀកក៏អត់មានបញ្ហាហាពេលនេះនៅចិត្តសង្សារវាងើបឆ្លែឆ្លាមមិនដឹងជាស្អីទេចង់ចងខ្សែបត់វាទៅក្រោយកុំឲ្យទល់ខោខ្មាំងគេទប់មិនឈ្នះទេនៅចិត្តស្រីស្នាយងើបទល់តែដាច់ខ្សែអឺអត់កំណត់ណាស់ហែងចៅជីមកភូមិនឹងខ្ញុំលួចឡើងពីយហើយមាន់ទាលួចអស់ឥឡូវលួចតាំងពីប្រហិតគាត់ថាភៀវហើមកដាក់ពុករាវបាត់សល់តែអីអីគេបានជាប់គុកពីរថ្ងៃក៏អឺអឺមែនចង់រមើលមុខមួយអ្នកខ្លាំងទៀតទេអាញ៉ាហៅមកទៅមកអ៊ូច្រើនណាហើយថៃហើយញ៉ាជាប់គុកពីរថ្ងៃក៏អឺអឺមែនអញមិនអឺទេថៃគេវាយអញហើមគូទេអូប៉ាអើអញបានដល់ទៅខ្លាំងណាស់អញគេវាយអញហើមគូខ្លាំងដូចហ្នឹងយ៉ាអញអឺជាអញអីសបោរហើយអញថាអញទៅខ្លាំងអានេះលឺអញទៀតហីអីអីគេហ្នឹងស្អីជើងកាំងអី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 អានេះបើទំហាត់ក្បាច់គុនមកអីចាច់ណាស់វ៉េតែកូនរឿងកាងឯកាងវាហាហើយកាងឯជើងអញទៀតអញកាងស្អីអញគេវាយបាក់ចឹងជំនីអស់ពីទៅវាវាជិះខេនេះដូចអញកំកំអឺសំនាងនេះធ្វើចោលបានគេទាត់គេធះយប់យន់ស្ងាត់ឈឹងយប់នឹងខ្ញុំដើរទាំងឆ្កែ100,000ដែរដេកផ្ទះនៅបកាច់យកអីខ្ញុំដើរទាំងឆ្កែដើម្បីយកប្រាំងកំរៃចាំងគេដេញវៃម៉ែអើយដាច់អើយយ៉ាងខោទាំងឆ្កែបានហើយលោកអើយគ្មានទេហាងឆេងខ្ញុំដើរសួរក្មេងហាងឆេងថាវានៅព្រៃសទាំងយូយូទៅពេលដេកយល់សុខមិនល្អហាងឆេងព្រៃសជាប់ក្នុងដៃជាប់ក្នុងជើងជួយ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 គេថាបងយ៉ាប់បាយទឹកស៊ីស្រាប់អាចមានអ្នកសែងទៅជប់ជប់ឡាអគិសនីខ្វាត់ខ្វែងមានពួកអដែងយឺ24ម៉ោងចូលចូលមកពួកអដែងចូលមកជប់គុំជាមួយនឹងអញអេឆ្លៀតគេជើងទៅមិនឯងចុះអញឯងគេធ្វើឲ្យយឺតគ្រប់កន្លែងមកហ្នឹងធ្វើឲ្យយឺតណាអត់មានចៅមកសៀតដូចពួកឯងទេហើយមកអត់មានតើតួនាទីជាចៅឲ្យមានអត្តន័យក្នុងមួយថ្ងៃមួយថ្ងៃផងអត្តន័យស្អីហ៎ឯងកុំទំនេរពេកដូចអញមកតាមផ្លូវមានអីឆ្លៀតឱកាសឡើងដើមថ្នោតលួចយកតាតបើមេគេបានអំពងឲ្យពួកឯងច្រំទៀតហើយទៅសើវិញឯងឆ្លៀតណាស់ទេវិញណាគ្នារងឲ្យបានតែតនឹងតែឥឡូវវិញណាកាប់ឡើយណែពួកឯងណែតឡូមូលសុតឲ្យធ្វើចៅឲ្យមានតឡូមូលពេកទេទៅរកគ្រូរកមកគេមកណែឯងមើលឯងនេះអាឆ្លើងអីហ៎ឆ្លើងឆ្លើងអីឯងមើលច្បាស់មើល
ឆ្លើងឯងចលីមែនឆ្លើងទេអ្ហាអីអញថាដូចនំកោអីអានេះហើយមើលនំម៉ែស្អីតែស្អីអញមើលមិនយល់ទេអ្ហាណែប្រាប់ហ្អីនេះខ្ញុំក៏មិនដេកមិនអាចអាចចលីនេះមិនណែសបកក្រៅហើយមើលអត់ដឹងអត្តន័យវាទេអញអាចថាអីបាញ់មិនភ្លុះកាប់មិនមុតនេះអូណែជឿទេអាយចង់ឡើងអញអោយសាកលោកនេះដាប់អត់មុតទេនេះអីមើលក្បាលអីអាយក្បាលក្បាលហ៎ក្បាលអើបើវាកាប់ខោកន្លែងហើយមិនថាណែវាមកកាប់ខោកន្លែងចាំអាចក្រៃហើយពីអញអើងាមុនអញជីមតោគ្រី2នាក់តាមផ្លូវវែលអញជីខុនខុនឆ្កែតាមផ្លូវអញបោះខ្សែទៅជាក់ចំឆ្កែក្នុងអូសរូវមកដល់បានហើយមានអាជីរត់ខុនឆ្កែខុនឆ្កែអញបោះខ្សែវូគេណាចំម៉ូតូបលីអើយតាមក្រោយវីវវីវរត់មានរួចទៀតព្រះចាប់ខ្សែជាប់ហ្នឹងជាក្រាក់អូយចឹងហ្អីហ្អីហ្អីចាញ់បោកបលីហើយម៉ូតូបលីអត់មានស្រែងទេមានបលីធ្វើមាត់អេស្រែងមាត់ហ្នឹងអេខ្លាចគុកមែនងប់អញឯងអញជាប់គុកចែកហើយហាអញជាប់គុកហើយហើយបាក់ស្រួលឯងធ្វើមិនក្តៅឯងកុំអោយជាប់គុកជាប់គុកបបាក់ណាដូចអញនិយាយមិនចឹងជាប់គុកស្រួលទេគឺអញជាប់គុកបបាក់ណាបបាក់អីគេហេញដេញដឹងឯជាប់គុកនៅណាស្រួលព្រៃសរស្រួលណាស់អូនអញមិនមែនជាប់គុកព្រៃសរទេហើយជាប់គុកណាអញជាប់គុកដើមត្បែកក្រោយទីអញហ្នឹងអាទីហើយណាមានគុកគុកស្គរអោអញហ្នឹងបាទនេះអញឃើញឆ្កែចូលរួចអញចូលដែរអាតែមកគុំរួចទៅកោរួចវិញនេះហ្នឹងទៅអោអញទៅវាយគុកយកអានេះចុះគុកស្គរពួកឯងពួកឯងនៅចៅស្ទើស្ទើឯងជាប់គុកប៉ុណ្ណឹងឯងថាធ្ងន់ធ្ងរបើពួកឯងជាប់ពន្ធនាគារទៀតកាត់អាបបាតែលោកព្រៀងពន្ធនាគារដូចតែមកឯងឯងមកតាប់តាប់អញ្ចឹងមកសម័យមានអីជាងស៊ីផាក់អឺស៊ីផាក់ហើយជាងរៀនធរៀនអានណាមនុស្សមនុស្សធ្វើមិនក្តៅឲ្យចរិតស្លូតបូតមិនខ្វះញាតិទេយើងហូបចុកទៅមានចាស់ទុំដាកាត់យ៉ាងហៅគាត់ហូបមកបានបុណ្យទៅជាតិក្រោយទៀតស្កែរយោស៊ីបាយនៅអាទិញបកងវា20គីឡូណាចុះប៉ាអ្នកមានប៉ាអ្នកមានហើយមានអញទីតាប្រហិតអើយស្កែគេស៊ីទៅហើយអាលុយនឹងក្រោមខ្នាយប្រហែល10000ដុល្លារនឹងដូចក្លាតកាត់ដាច់ខ្លះក៏វត្តចោលតាមខ្នល់ណារឹសរើនេះលុយក្រោមខ្នាយវើយណាហើយអាលុយ6 7លាននឹងអារែងក្រោមក្រែនឹងណាទុកឲ្យស្រួលណាបងពលលានដុល្លារក្រោមគេហ្នឹងហើយលូសូនេះខ្មោចតែច្រឹកងប់អើខ្មោចតែច្រឹកងប់មកឥឡូវចូលបុនគាត់2លានដុល្លារបានណាចងដៃចោលមកជាស៊ីទេហ្គឡូបានហ្គឡូអញអឺឆ្កែយើងញ៉ាំបាយនៅអឺថាវាមិនតាន់ញ៉ាំមិនវាញ៉ាំស្អីធ្វើស៊ីអត់ដែរលើនិយាយវាអញទៅស៊ីអាអ៊ំអ៊ំអ៊ំកែអ៊ំអ៊ំតាខ្ញុំកែអ៊ំខ្លែមកគេខ្លែប្រហាត់អ៊ំទៅណោតជូយើងមកកំពុងមកកំពុងមកណោអានេះ5000ផ្ទះអ៊ំអូនផឹកមកដល់ផ្សារជាង1000ដុល្លារទៅស្រាបាត់ជាង100ឆ្នាំមកអើគន់លឿននៅអាក្រោចអាកន្លែងចរានបាយពូនោះគាត់អាស្រាមកដល់តម្លៃ5000 3000ដុល្លារគោឲ្យដូចភ្នំចឹងមានថាផឹកគោចោលពេលហ្នឹងបាត់ដុំអូនសង្សារមើលអារបស់សៅស៊ីទៅមិននេះនេះយើងធ្លាប់ស៊ីតែហេអាហ្នឹងក៏មិនថោកដែរអានេះជាង2000ដុល្លារដែរហ្នឹងម្ដុំហ្នឹងហេបិទទៅអាចធ្លាប់ស៊ីម្ដុំ5000ដុល្លារនោះទៅថោកអាចដែរអូស៊ីរបស់ថោកទៅពួកអត់មានអីអ៊ូតអ៊ូតហ្នឹងដាក់ដុំហើយកៅហ្នឹងអូអានេះក្បាលអត់មានសក់ហ៎អាចដល់សក់ហ៎ចង់ដុំទៅតែអ៊ំអ៊ំឲ្យជាង10000ដុល្លារធ្វើបង10000ដុល្លារដាក់មកមើលដៅអានេះវិញដោះអស់10000វិញបានធ្វើឲ្យឆ្នៃម៉ូតខ្លួនអីហ្មងទៅទៅទៅផ្សារកូនឲ្យគេដាក់ប៉ាក់ដិនហ៎
ឡូឡូអូអូចង់ចង់ជួបមនុស្សឈួតហ៎មនុស្សឈួតមានមែនអញទេមកមកមកនឹងហៅមនុស្សឈួតអត់មនុស្សឈួតអត់ទេអាយោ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 អាអញយួរដឹងអាឈួតណាអាយោអាយោហេចង់បើផ្លែផ្លែហ៎តែអមម្លែផ្លែកាយអញ្ចឹងហ៎បាទតែចង់បានលុយចាយទៅដុំអមអ្នក30000 40000ណាអើយអ្នក40000 40000ណាទៅអមអីអមអមបាត់ឲ្យមូលមកវិញមកចង់ដោះសក់អមមកអមអមអមអញ្ជៀននឹងអញ្ជៀនតែប៉ុន្មានអញ្ជៀននេះយានេះបានអូមិនឲ្យកាត់ថ្លៃបានទេអូនអញ្ជៀនហ្នឹង60000 40000ណាអញ្ជៀនហ្នឹងអូថ្លៃណាស់ណាណាលើកទៅឲ្យដូចទៅកោដូចភ្នំនេះមួយមួយអមហ្នឹងក៏មិនថោកដែរមួយអមហេអាថាមួយអមថោកមិនមួយហ្នឹងមិនណាណោមហ៎មួយហ្នឹងម៉ាន $5,000ងុយរួមរបស់របស់នៅខ្លួនអមមានក្រោម $5,000ណាអូនមួយនេះបើសិននៅទីអញដាក់ស្មាជូនមួយអញអាលីមានតែដល់ចានបាយស្មាតែដល់ស្មាអញស៊ីចានបាយចានបាយស្មាអញស៊ីមួយម៉ានណាមួយម៉ាន$5,000ទៀត $5,000អមមានថោកទេតែដល់លីអូអញហ្នឹងម៉ានហើយម៉ានអូម៉ានតែដឹងម៉ានទេម៉ានម៉ាន800រៀលអូចង់ស្លាថាមើលវាជាអត់ឯងដឹងវាឯងជឿការមនុស្សជឿមើលជុលខោខោអោអោអត់បាច់ជឿបងឯងលុយជឿមិនជឿមែនតើណាណាមិនមែនទេវាសំខាន់គាត់ទៅអួតណាមិនអួតមកអួតឲ្យចោលស្ដាប់ចុះគាត់មិនដឹងយើងចោលណាឯងឥឡូវឯងធ្វើម៉េចណាឯងលួចកាត់ដៃយកជឿអញកាត់គូតយកលីអូមួកមួកខ្ញុំមួកអញស្ដាប់បានហើយក្រោមក្រែមិញប្រហែលទៅគាត់អញរៀងកំឡងយកនេះទៅផ្លែទៅគាត់បាត់តានឹងបាត់ហ្នឹងតានឹងនេះឡាអូនណាឯចង់ពុកឯងទៅណាទៀតឲ្យស្មារតីមិនតាន់ចូលផ្ទះទេអូយឯងពុកឲ្យគាត់មកកេងគាត់នៅក្នុងធំពកម៉ែណាងាម៉ៃឲ្យគាត់ទៅម្នាក់ឯងមកចេះហើយបើសបងហាយឲ្យដេកក្រោមផ្ទះទៅទៅនាំគ្នាដេកទៅទៅនាំគ្នាដេកចាំឪមកចាំដេកជុំគ្នាអូចាំមកដេកក្រោមផ្ទះបាត់ទ្វារទៅហាក៏ទេមកោយអាហ្នឹងឧបកាច់ទៅដេកស្រួលមិនអោនប្រយ័ត្នលិចយាយហុំយាយហេអញមើលផ្លូវអត់ឃើញអត់នេះអានេះប្រយ័ត្នប្រចាយហីតែអញមើលផ្លូវឃើញនេះមៀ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 អញមើលផ្លូវឃើញទេមកគឺនេះស្បែកជើងតែខ្ញុំមកទៅស្អីអានេះបីអ្នកក្រោមក្រែអញអើយមៀមៀអូស្អីមកជើងអាអញមើលផ្លោតឃើញអានេះអាណែដើរតាមអញអញលឺមៀគាត់ទុកទៅណាអញមើលអែឃើញសោះហ្មងអញតាមមើលតែដូចគ្មានស្អីទេទេហ្មងអាមកតែមានតែប៉ុណ្្នឹងអាមកដេកមើលមានមានហ្នឹងហើយគាត់ថាកោក្រែមានណាហេដល់រកក្រែដល់ក្រែរកក្រែរកក្រែហើយមើលតាណាក្រែអញតាមលោកយកទូរស័ព្ទអត់បានអញតាមលោកយកទូរស័ព្ទអត់បានហេណាអីនេះគេលើយតែគេនេះតែគេនេះអញតាមមូហើយមូខាំអើយមូអើយចាំអាម៉ាភ័យមិនបវៃអញទៅគាត់ដេក
គ្នាថាខ្មោចលោកអើយខ្មោចខ្មោចអើយតែខ្មោចទេចៅម៉ែចាំបើម៉ែមកស្គាល់ច្បាស់ណាអើយអត់ទៅញ៉ាំទឹកថាបងមនុស្សល្អចូលទៀងគេមិនបាត់ຕົកចឹងទេនេះនេះនេះអស់លោកកុំអោយកុំកុំលោកចៅទាំងអស់កុំរំលោភម៉ែខ្ញុំរំលោភខ្ញុំបានហើយអត់ទេលោកទេមុតមុតអោខ្ញុំកុំមុតស្អែកអើយកុំមុតកុំមុតកុំមុតជិលឲ្យឈឺសាច់យកមាសមកមាសអីចាស់ហើយម៉ែខ្ញុំចាស់ហើយមាសមាសលុយលុយ70000ដុល្លារនៅក្រោមខ្នើយបងឲ្យម៉ែថាលុយច្រើនណាស់ណាលោកប្រាប់ខ្វល់ងាយលោកស្អីគេ70000ដុល្លារមាន70000ដុល្លារពីណាមក89លាននៅក្រោមក្រែ89លានក្រោមក្រែកាច់នេះជាអត់ឯងបាយណាក្រែយកក្រែទៅណាឲ្យថាមានណាអាយយកចានឆ្មាចានឆ្មាណាចានឆ្មាម៉ែឲ្យដាក់ហ្នឹងចានឆ្មា5000ដុល្លារ5000ដុល្លារអត់សារភាពអត់ឆ្មាអូយឆ្មាអូយឆ្មាមកដាក់ហ្នឹងឲ្យឲ្យសួរក្រែណាក្រែអើយមិនស្អីអូអត់ព្រមអូយបាយបងញ៉ាំខោអូយអូឡូឡាដេកឆ្មាមកអីជួយយកអីមិនទៅបងចៅប្រឡនអើយមិនបាយចៅចៅទៅដាក់ប្រឡេអីគេចៅអីចៅចៅអើចៅជួយហូបបាយបងអីឯងមកបាញ់ពួកចៅមកញ៉ាំវៃម៉ៃវៃខ្ញុំវាមិនផ្លន់ពីថាឯងនឹងថាផ្ទះយើងមាន70000ដុល្លារណាឯងចាស់ណាស់ណាឯងមិនក៏និយាយចឹងឯងមិនក៏ធ្វើចឹងណាអួតទៅអួតយកលុយអាអួតហ្នឹងអាអួតនិយាយមិនទៀងត្រង់ហ្នឹងកូនប្រពន្ធនេះពីស្លាប់អត់ដឹងសាររឿងអួតហ្នឹងឯងអួតចឹងអួតសមដែរអត់មកតាន់អាមកតាន់មិនបដៃងាប់បីនេះអូយលោកអើយលោកអញឆ្លប់វាយមកអារ៉ាំបូឆ្អែតហើយអូយអារ៉ាំបូលីសលុងឲ្យសួរអើយឯងមកឈប់អាអួតគេអើយតែឲ្យពួកម៉ែអាបាគីស្តាមកខ្ញុំមិននិយាយសើជាមួយឯងទេបើឯងនៅតែអួតចឹងខ្ញុំទាំង3នាក់កូននេះដើរចេញពីឯងហើយឯងអួតម្លឹងម្លឹងឯងមិនដឹងថាដល់ជីវិតខ្ញុំតែ3នាក់ហ្នឹងទេឯងមិនដែរព្រួយបារម្ភទេឯងដើរអួតពេញភូមិមិនទេគ្មានស្អីសោះឯងដើរតែអួតគេរត់ទៅកន្ទេលស្រេកចាំបានផងនៅតែអួតអញ្ចឹងទៀតពួកខ្ញុំមុខជាងាប់ដោយសារឯងឯងទៅណាទៅណៃអួតឲ្យទៅសុំរបស់គេហូបគេដើរគេអួតដល់ចម្លែងអួតគេម្ដាយងាប់3នាក់ឯងម្ដាយងាប់ម្នាក់បានហើយតោះម៉ែទៅគាត់ស្អាប់ទៅប្រដងបលីឥឡូវជិះឯងទៅទៅសហការមកខ្ញុំទៅប្រដងបលីអារឿងពូវិកដឹងបលីខ្ញុំឈប់និយាយភូតកុហកទៀតហើយអាឈប់ទៅចាប់ពីថ្ងៃនេះតទៅលោកឲ្យលោកមើលស្នៀកពាក់សុទ្ធអូយកូនឯងកូនអរគុណបាទរឿងកំ pl ែងខ្លះសិនមកទៅចប់រកមកស្គងសូមមេត្តាកន្តែបើទោះផងដែរបាទសូមអរគុណ